នៅហាងពូមានលក់អីខ្លះហ្នឹងហើយក្មួយនៅហាងពូមានលក់គ្រប់ប្រភេទណា accessory ទូរស័ព្ទសំបកទូរស័ព្ទស្រោមទូរស័ព្ទគ្រឿងតុបតែងទូរស័ព្ទនេះឆ្នាំងសាកណាឆ្នាំងសាកហើយ screen ល្អកម្រិតណាក៏មានដែរប្រហែលបង screen កាត់មានគ្រប់ប្រភេទដូចជាមកខាងមុខនេះដូចជាមាន power bank ច្រើនមើលដក power bank ពី3មើល power bank ដែលមានគុណភាពល្អហើយតម្លៃសមរម្យមានច្រើនប្រហែលបងហើយខាងសបកទូរស័ព្ទនេះមានទាំងស្រោមទូរស័ព្ទនេះស្រោមទូរស័ព្ទស្អាតស្អាតដកពី3មកមានណាស្អាតស្អាតនៅខាងក្នុងនោះក៏មានច្រើនដែរបងប្អូនគឺមានលក់គ្រប់ប្រភេទហើយ speaker ក៏មានតែម៉ូតូនេះអត់លក់ទេណាម៉ូតូទុកឲ្យកូនក្មេងជិះហ្នឹងហើយបើចង់បានគ្រឿង accessory ដែលមានគុណភាពល្អកុំភ្លេចមួយមួយមកហាងពូនិយាយមែនណា